បាទសួស្តីបងប្អូនអ្នកនាងមកកាន់វីដេអូបើកប្រអប់ម៉ូទ័រខាត់និងប៉ូលីម៉ាគីតាដែលដំណើរការដោយថ្មប្រភេទ 12V Max បាទចំពោះម៉ូទ័រប៉ូលីមួយនេះគឺបាទមានលេខកូដបាទលេខកូដរបស់វានៅផ្នែកខាងនេះបាទ PV301DSYE បាទនេះជាលេខកូដមួយឈុតវាបាទគឺមានថ្ម2កូដនិងឆ្លាំងសាកមួយស្រាប់នៅក្នុងហ្នឹងណាបាទហើយឈ្មោះរបស់វាជាភាសាអង់គ្លេសគឺ Cordless Sander Polisher Sander នេះគឺខាត់បាទ Sander ខាត់ Polisher គឺ Poly បាទអញ្ចឹងម៉ូទ័រនេះមានពីរមុខងារគឺអាចខាត់ក៏បាន Poly ក៏បានណាបងប្អូនគ្នាបាទគេដាក់ថា CXT 12V Max CXT នេះពាក្យពេញរបស់វាគឺ Compact Extreme Technology បាទបានន័យថាប្រភេទម៉ូទ័រដែលប្រើថ្ម 12V ហើយទៅនេះគឺ BL motor បានន័យថាម៉ូទ័រមួយនេះគឺជាប្រភេទម៉ូទ័រមិនប្រើធ្យូងទេបងប្អូនអ្នកគ្នាធ្លាប់តែប្រើប្រភេទប្រើធ្យូងឥឡូវម៉ូទ័រ Makita ជាប្រភេទម៉ូទ័រមិនប្រើធ្យូងពាក្យពេញរបស់វាគឺ brushless motor បាទហើយនេះគឺបាននិមិត្តសញ្ញាបានន័យថាម៉ូទ័រនេះមានបច្ចេកវិទ្យាការពារសំណើមនឹងធូលីដោយពាក្យពេញរបស់វាគឺ Extreme Protection Technology បាទការពារសំណើមនឹងធូលីនៅពេលដែលយើងប្រើប្រាស់ខាត់ទៅមានកតិចមានអីចូលដល់ដុំភ្លើងបាទយើងប្រើប្រាស់មានសំណើមអីទឹកអីតិចតួចចូលដល់ដុំភ្លើងគឺវាអត់ឆេះទេណាបងប្អូនគ្នាបាទឥឡូវយើងធ្វើការបើកប្រអប់ដល់គ្នាបាទដោយសារម៉ូទ័រនេះវាទៅចេញឆ្នាំ2021ណាហើយម៉ូទ័រមួយនេះដែរគឺវាងាយស្រួលប្រើប្រាស់ហើយអាចនិយាយបានថាវាតូចច្រឡឹងងាយស្រួលក្នុងការប្រើប្រាស់កន្លែងចង្អៀតកន្លែងតូចអញ្ចឹងណាបាទអញ្ចឹងក្នុងប្រអប់បានភ្ជាប់មកជាមួយនឹងកាតាបមួយនេះបាទកាតាបដ៏ស្រស់ស្អាតមួយណាបាទកាតាបសម្រាប់ដាក់ម៉ូទ័រនឹងតែម្ដងបាទកាតាបហ្នឹងគឺយួរដៃបាទខ្ញុំអត់ហែកទេដោយសាររោងចក្រគេវាខ្ចប់មកស្លងស្អាតសម្រាប់អតិថិជនណាបាទនេះគឺមាន logo brand Makita បាទសភៅណែនាំពីការប្រើប្រាស់ឆ្លាំងសាសភៅណែនាំពីការប្រើប្រាស់ម៉ូទ័របាទបានធានាពីរោងចក្រ Makita តែម្ដងបាទបានធានានេះគឺពីរោងចក្រ Makita បាទក្នុងនោះបានភ្ជាប់មកជាមួយនឹងឆ្លាំងសាបាទប្រភេទឆ្លាំងសាកលឿនបាទលេខកូដរបស់វាគឺ DC10SB បាទនេះគឺមានកង្ហារសម្រាប់ស្អំកប់ថ្មត្រជាក់នៅពេលដែលប្រើប្រាស់បាទហើយថ្មដែលមកជាមួយគាត់គឺមានចំណុះបាទ1 កន្លះនេះថ្មដែលមកជាមួយមានចំណុះ1 កន្លះថ្ម1 កន្លះអត់មានកន្លែងចុចមើលថាមពលថ្មទេហើយថ្ម1 កន្លះមានលេខកូដ BL1016 បាទហើយមកជាមួយនោះគឺ2កូន2កូនទៀតបាទថ្ម2កូនហើយមកជាមួយនឹងនេះអានេះគឺដៃចំហៀងបាទដៃចំហៀងរបស់ម៉ូទ័របាទម៉ូទ័រនេះគឺយើងអាចដោះនេះបានបាទដោះវាមកខាងនេះក៏ដោះបានខាងនេះក៏ដោះបាននេះដាក់ដៃចំហៀងមកអូខេបាទ Makita 18V 12V Max model PV301D បាទគេដាក់ថា 80mm សម្រាប់ប៉ុងហើយលេខ1នេះលេខ1បាទសម្រាប់បាទខាត់ប៉ូលីហើយនឹងលេខ2សម្រាប់ធ្វើការខាត់ហ្នឹងជាមួយនឹងបាទផ្លែខាត់ហ្នឹងគឺទំហំបាទ 50mm ហើយចំនួនជុំរបស់វាផ្សេងគ្នាបាទគេដាក់ថា made in Japan បានន័យថាម៉ូទ័រនេះបាទគឺផ្គុំនៅជប៉ុនហ្នឹងបងប្អូនគ្នាម៉ូទ័រនេះផ្គុំនៅជប៉ុនអូខេបាទតើយើងតថាខាងនោះមានអីទៀតបាទបានចប់មកជាមួយនឹងប៉ុងបាទប៉ុងក្នុងហ្នឹងបាទប៉ុងចំនួន3ប្រភេទនេះគឺប៉ុងបាទរួមជាមនេះគឺប៉ុងជាប្រភេទបាទប៉ុងតុនបាទពណ៌លឿងយកមកនេះប៉ុងតុនពណ៌សបាទហើយនេះគឺបាទបានចប់មកជាមួយនឹង accessory ធ្វើការខាត់បាទហើយធ្វើការប៉ូលីនេះ accessory ធ្វើការខាត់អូខេបាទឥឡូវយើងតរងកន្លែងនេះទៀតណាបាទយើងនៅពេលដែលយើងដាក់ accessory មួយនេះបាទគឺយើងសកត់នេះក្នុងតាក់នេះបាទដើម្បីធ្វើការមូលចូល អូ
បាទយើងមួលចូលមកឡុកពុបបាទណែនល្អហើយអូខេបាទយើងថ្មចូលដោយសារថ្មនេះអត់តសាកពីរោងចក្រមកទេបាទខ្ញុំយកថ្មដែលខ្ញុំបានសាកហើយនេះបាទថ្មចំណុះពីម្ពែដែលខ្ញុំបានសាកហើយសាកភ្លើងពេញហើយខ្ញុំចូលមកបាទណាem nó một này công tác mình công tác chặt sáo là bây giờ rồi chế nhưng mình ai sẽ có công tác là cả ban tê sầm đẹp một hoặc tiếp tục và là bây giờ ọt prá đó từ dương tục bài nắng từ dương cho công tác hói rồi có độ thùng tránh bạn này đấy mình công tác và đẹp là cá nó phải càng lớn cứ miên một tông và sầm đẹp còn nọt là bươn mình pi lây và lấy muối và là bây giờ dương cạnh lấy muối cứ bà là bướn pi pon bảy rồi chung không mùi tì sầm đẹp thôi cả khát cái đại hộp pong đấy bạn thôi cả khát và nó bây giờ những cạnh một lịch phí là bươn vào viết cứ bà phẩm 4 pon 5 rồi chung không mùi tì mà thôi cả khát này nó bây giờ những trong khát cứ dương mà thôi cả đòn để tránh này bà những đòn tránh máu và hơi dương đã sẽ xì mùi chố nhưng đã chỗ hơi miền sau rồi này nó hơi chúng ta play khát năng tiết cứ chỉ một play khát để miền bà cụt vào viêm mùa trâu cho nên đi bà dương mùa trâu này nó thôi cả khát bà lại chúng ít tôi bà khát đây khát chơi khát đây cả bán nó một nét asai từ lừa play khát này mùi cứ miền một nghề bảo bìa bà ok hay cái này cứ miền bà logo BL motor và chạy data chỉ một motor một xuống bà một nét hay tại trong chúng mùi này cứ miền bà pong cứ miền tân ngọcสำหรับตุกสกัดทะเลบานเป็นยืนคาดเป็นยืนจะโพลีไอกับวิโจดอกของมอเตอร์อย่างนั้นนะยังไงดอกกูไปบานเนี่ยไปนี้ว่ายังไงดอกกูไปบานโอเคนะคือรอบานโอเคสำหรับบางคนนักนี่จะมีนำรายการจมูกมอเตอร์นี่ไอ้กับมันกำลังวิดีโอบ้านยมบ้านใจมันเลยวิดีโอนี้เดือดซาผลิตภัณฑ์นี้ชื่อผลิตภัณฑ์ทำไมเราบอกมากีตาร์เติมใจปีรงแจ๊สำหรับบางคนนักนี่ปลาบางคือสำหรับการบำเพ็ญการเงียช่วยการเงียบางคนนักนี่บ้านเอาการแต่เลื่อนโดยที่มุ้ยคือวิเผอทมมีส่วนฉลาดตีปีคือบาโต้บางอะไรมอเตอร์ธรรมดามันอาจจะการบ้านตีปีคือวิบำเพ็ญมาจมูกยังไม่ใช่เชียบางมันเผอชุ่มบางคนนักนี่อาจจะนายเลยการเราดูชุ่มบางคนนักนี่นะบางจังสำหรับบางคนนักนี่ได้เป็นจัดจมูกนักการใจมันเลยอย่างnhóm một bác này chui chơi một tông like xem nè mùi bà sắp cả nè mùi mất này. Ô con chào bác này bà bye bye.